Adudu. សោកកសៅអេខានជួបគ្នាយូរខានជួបគ្នាយូរមិនដែរខានឆ្លោះកញ្ចក់យូរឯអឌូឌូអសោកសៅឡើងមកហើយណូញ៉ាសោកអឌូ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 អឌូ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 តើតើឌូឌូអសោកអសោកអសោកទៅណាអអសោកមកណាអសោកនំគ្នាដើរទៅណាអឌូឌូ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 ទៅបងគេគួយធ្វើមុខទៅបងគេគួយធ្វើមុខគេថាមានអ្វីក៏លើកអាណាដេញគ្នាណាហៅអាឌូឌូឡើងមកលើម៉ូតូមកលឿនឲ្យទៅលោមអ្នកម្ដុំលឿនលឿនណែហៅឌូឌូមកលឿនលឿនចាំហៅមកអូហើយដល់ដេញគ្នានោះញ៉ាំញ៉ាំកុំខ្វល់កុំខ្វល់
មកដល់ដល់នេះមួយទៀត